ta con không ai nơi Australia nó ngạ mà ngày thôi cái class tơ cha nhung cắt than đằng cắt to video này oi đỏ kia mơ ca nhung tơ sừng kran nhung luộc cầm mà nơi quật tàu trường đó mẹ này đã ở đăng cứ tha môn chỗ năm đó cứ nhung ban bạc card business mỗi mua tha camera này giống đại luộc nơi cầm má hay nơi tàu được xây đại giống màu bị cầm má mà lỡ tật đây nơi Australia ở vậy đại nhung ban thọt chuẩn gì cái cứ mà hộp để nhung ban nhâm nơi quật tôi nâng một từ bỏ một pot cứ tua ai cha sẽ cô ăn ở đặt ban tê ngang khăng mình tê đu chết không ai mà rồi lơ mà rồi và tao mới sẽ tầm miền ban chỉ được đó kia ơi tật score thôm nhảy cứ ngang khăng mình tên họ tao nơi Australia chồng na miền ban chỉ được tê lô tao mới miền bay vậy mà bị tè và tha cái bé nhóm ở bãi cượt bà ngày tí pi từ khơi nôm pom cái đặt nôm pom bạt khmai nó trong tinh tiết ở kia bây giờ cả đồng trai miền idol mà lên ở kia lụa cả màยูhot đá ta đặt nôm pom mà thang sạ mớ rồi chết cứ tham mơ từ một nhóm cả đăng đây cha ngang mình tên vì tha idol mà lên stong nhóm chọn nè nó ở kia sập prosat trace art trường khang Australia mỏ pe riết trai các bạn mà đo chào trường khang yung đại do tầm đó ở miền ở trai này nó sọc khmai đấy chứ lại từ trăm tốp lụa cả mà ban thổi cái đặt nôm của một mặt mới ngang lụa cả mà đã chiếng tam bọt kẹp đá chào mà đó ngày tí bay mà nó đặt từ lồng chiên đó ngang xoang mà mình cầm lăng lụa tiền ở trong khói mình play cha cứ thật tặng bờ bao nhiêu từ che đỏ bẹt đầu tích than nè lụa nơi tạc lành lụa mình nè bản sao cứ miên đây kia cha hay đó nhiều là nó ní cô quạt của dưỡng các bạn cô quạt dưỡng bạn hụt cô quạt nó cứ chất ở hai nơi so tập pi buồn thèm nó so tập thèm tê ở kia bởi trong ban chăm làng hay màu ở màu ní cứ nó quạt tối đau mà khăn khỏi phật mà khơi của nhau mày khơi xong của nhau mày chất so ao đây ở kia cho ngày nắng nào mà ngày tìm pi nó dài ngày tìm bay tê mà ta nhung cất hàng ngày tìm bay phải cho ăn biên ấy nó so tê trả rụm đuôi bao nhiêu rồi lên hai xô out of miền cho tới nơi là mà có bách miền nơi là pi bay cả mà đây là cho su mẹ này có bốn cô đầm nào tao theo mỏi lướt qua cha ở con cha ở đây cả thân nó nè nó quật tôi mèo bọt ở đây lướt đích mèo chọc luôn những khóm không phát rồi action mình chứ không trong gì mấy nè như là rong mình ta nó bè ban rồi đi chừng xa bao giờ kìa trời tha đi chúng ta đi cái tổng thá na chọn ăn về trình tập này tôi bông siêu phong vẽ cho nó bông siêu phong ơi bạn ơi siêu phong lời năng mền giống tờ này nghe ôn đi cái giống đó nè ôi lên ai đọt nè cha ôi mình Spiderman nè ôi là nghĩa khá ta có bắt to su về ta nổ đánh nó
បាយអត់បងប្អូនបាទដោយសារតែពេលវេលាយើងមានកំណត់ណាពេលវេលាក៏កាន់តែខ្លីអញ្ចឹងយើងក៏សូមប្រកាសបិទកម្មវិធី សូមរំលឹកថាថ្ងៃហ្នឹងថ្ងៃទី3ហើយជាថ្ងៃចុងក្រោយហើយដែលកាមេរ៉ានិយមមាន stall នៅខាងវត្តតូចយើងនៅ Melbourne ហ្នឹងណាចឹងបងប្អូនកុំភ្លេចមកផងណាហើយបងប្អូនគេថាគេបិទម៉ោង 10 គេប្រកាសសើមិញថាគេបិទធុងបាសអីម៉ោង 10 ចាចឹងថាប្រហែលម៉ោង 8 ម៉ោង 9 នេះគឺខ្ញុំបិទតូបហើយខ្ញុំត្រូវគ្រាន់ធុងបាសហើយចាតែប៉ុណ្្នឹងឯងចាប៉ុន្តែបើថាបងប្អូនគ្នាថាអូចង់មកទិញអីចឹងទៅចាំខ្ញុំបើកតូបចាំអ្នកទាំងអស់គ្នាចា របស់យើងហ្នឹងវាដាច់ជាងគេនេះអាធុងដាក់ត្រីនេះតែឥឡូវហ្នឹងខ្ញុំរកឃើញវាជ្រុលនៅក្នុងឡានខ្ញុំនេះឥឡូវហ្នឹងខ្ញុំរកបាន2ខ្ញុំរកបាន2អញ្ចឹងបើសិនជាណាគេចង់បាននៅក្នុងរយៈពេលប្រហែលឥឡូវខ្ញុំឲ្យកន្លះម៉ោងទៀតឆាតមកខ្ញុំឥឡូវហ្នឹងបើថាអត់ទាន់មកដល់វត្តទេឆាតមកខ្ញុំហើយចាំខ្ញុំទុកឲ្យឥឡូវហ្នឹង2អូខេហើយបើថានៅក្នុងកន្លះម៉ោងទៀតអត់មានអ្នកឆាតទេខ្ញុំដាក់ចូលខ្ញុំដាក់លក់ឲ្យហើយដឹងតែដាច់ទៅបាត់ហើយអូខេនេះឥឡូវហ្នឹងដូចមើលនៅក្នុង IG របស់ខ្ញុំចូលនេះលើកសល់តែ2ហ្នឹងទេអា bestseller keychain របស់យើងហ្នឹងណាទៅបើដល់គ្នាបើណាគេកំពុងតែធ្វើដំណើរមកវត្តតូចហើយប៉ុន្តែអត់ទាន់មកដល់ក៏អាចឆាត់មកខ្ញុំឲ្យទុកឲ្យបានដែរព្រោះអីបើសិនជាខ្ញុំដាក់លក់ទៅដឹងតែដាច់អស់ហើយចាអរគុណច្រើនអរគ្នាឲ្យលឿនទេ ជាតន្ត្រីករនិងជាអ្នកចម្រៀងក្នុងពេលល្ងាចនេះសូមអញ្ជើញបងប្អូន គឺថាមានអ្នកអាណិតអត់សុតចាមានអ្នកថាអូនៅលក់ម្នាក់ឯងចឹងទៅគេមកប៉ាតលេងហើយអ្នកជូតអ្នកតែនចាអូយអរគុណអ្នកប៉ាតចាខ្ញុំបានលេងដែរចាតែជូតអត់សភាពគេប៉ាតចាថ្ងៃចុងក្រោយយើងចាអូមកសក់សម្រាប់ណាគេដែលខ្ញុំលក់អស់អីដែលបងប្អូនគ្នាចង់បានន័យថាផ្ការំដួលប៉ាក់អង្គរវត្តអីចឹងណាបងប្អូនគ្នាចង់បានប៉ាក់អីដែលខ្ញុំអត់មានឥឡូវដែលខ្ញុំលក់អស់ឥឡូវគ្នាអាចដាក់កំងបានដោយសារទឹកក្រោយពីអាទិត្យអីទៀតអីវ៉ាហ្នឹងនឹងមកដល់ហើយ key chain យើងអូខ្ញុំអត់ expect ខ្ញុំអត់រំពឹងថា key chain នឹងលក់អស់ច្រើនចឹងទេបងប្អូនគ្នាលក់ចិត្តអស់ហើយអស់ម៉ូតខ្លះទៀតអស់កូនមួកអស់ដូចជាអស់ធុងដាក់ថៃអស់លីងហ្នឹងចឹងបើបងប្អូនគ្នាចង់បានអីដែលខ្ញុំអត់មានចង់បានរត់ចង់បានឈ្នៀងអីចឹងទៅកុំភ្លេចដាក់កំងបានអូខេឆាតទៅ page ខ្ញុំមិនថា Instagram Facebook TikTok មួយណាក៏បានដែរចាអរគុណច្រើនតើកូនខ្មែរនៅអូស្ត្រាលីហ្នឹងមួយថ្ងៃធ្វើអីគេខ្លះទៅចាខ្ញុំគិតថានឹងកាត់តវីដេអូនេះឲ្យបងប្អូនគ្នាមើលការខ្ញុំទៅសង្ក្រានខ្ញុំលក់កាម៉ានៅវត្តតូចយើងហ្នឹងសម្រាប់អ្នកដែលអត់ដឹងគឺថាមុនចូលឆ្នាំនេះគឺខ្ញុំបានបង្កើត business មួយឈ្មោះថាកាមេរ៉ានិយមដែលលក់នៅកាម៉ាហើយនឹងបតោងឫស្សីដែលយកមកពីខ្មែរយកមកលើទឹកដីនៅអូស្ត្រាលីអ្វីដែលខ្ញុំបានថតច្រើនជាងគេគឺម្ហូបដែលខ្ញុំបានញ៉ាំនៅវត្តតូចហ្នឹងមកដំបូងបំផុតគឺតួឯកចាសាច់គោអាំងអត់បានទេឆ្ងាញ់ខ្លាំងមែនតែរសជាតិខ្មែរ100លើ100បន្ទាប់មកស្រាប់តែមានបាញ់ជ្រក់បងប្អូនគ្នាអើយទឹកស្ករធំខ្ញីគឺឆ្ងាញ់ខ្លាំងមែនតែរទៅនៅអូស្ត្រាលីជ្រុងណាមានបាញ់ជ្រក់ទេលោកតោះមកមានបាយវិញមកពីផ្ទះបើថាកាពះខ្ញុំអត់បាយគឺអត់បានថ្ងៃទី2ទៅឃើញនំពុំគេដាក់នំពុំបែបខ្មែរនោះចង់ទិញទៀតបងប្អូនគ្នាយ៉ាកដុំឆែបមាន idol មកលេងបងប្អូនគ្នាលក់កាម៉ាយូយូហត់ដែរតែដាក់នំពុំមកថងសាក់មើលរសជាតិគឺថាមើលតែមុខខ្ញុំក៏ដឹងដែរចាឆ្ងាញ់មែនតើនិយាយថា idol មកលេងស្តង់ខ្ញុំច្រើនអ្នកណាបងប្អូនគ្នាអើយសប្រុសស្អាតស្រីស្អាតជើងខ្លាំងអូស្ត្រាលីមកពេលរាត្រីក៏បានមកដល់ចៅជើងខ្លាំងយើងដាក់យកតែម្ដងអត់មានឲ្យចាញ់អ្នកនៅស្រុកខ្មែរទេចាឥឡូវទៅចាំតូបលក់កាម៉ាអត់បានទៅរំគេដាក់នំគ្រក់មួយម៉ាត់មក
ឆ្ងាញ់លក់កម៉ាបដាឈៀងតាមបត់គេបដាចាអូយម្ដងថ្ងៃទី3ម្ដងដាក់ដលងជៀនទៅឆ្ងាញ់ស្វាងមកមានកម្លាំងលក់ទៀតហើយចុងក្រោយមិនភ្លេចទៀតចាគឺថាតង្ពៅរបស់យើងទៅជាក់ដល់បេះដូងហើយតិចថាអ្នកលក់នៅតែកន្លែងលក់អត់មានអ្នកប៉ាន់សៅគឺមានដូចគ្នាចា ចាបងប្អូនគ្នាគណៈពេលនេះដែរខ្ញុំបានជួប idol បងខ្ញុំគឺជួនខ្លាំងមែនតែគាត់មកមួយមិត្តភក្តិគាត់អូយមើលឥឡូវសុំសម្ភាសន៍តិចថ្ងៃហ្នឹងមានអារម្មណ៍មិនដែរចា សបាយអ្នកនរគ្នា ចា ហូបច្រើន សភាពមកសភាពក៏ធម្មតាចានេះមករៀងគេនៅក្រៅឡើង គេជួបនៅក្រៅយើងរៀង អរគុណអូនដែលបានមកសម្ភាសន៍នៅស្តង់បងចាហើយខ្ជូតមែនតើនៅក្រៅបងប្អូនគ្នាចឹងបើឃើញគាត់ហៅគាត់ផងគាត់នៅក្រោមធុងបាសថ្ងៃហ្នឹងចាថ្ងៃហ្នឹងក្រោមធុងបាស មួយលើឆាកយកហ្មង តិចទៀតឃើញគាត់លើឆាកហ្នឹងគាត់ហ្នឹងហើយចាអរគុណច្រើនអូន personality គាត់នៅក្រៅគឺដូចគ្នាមែនតើចាអរគុណច្រើនអូនចាអរគុណ